ឡូវយើងទៅកាន់ព័ត៌មានទី4ដែលធ្លាប់បានជម្រាបជូនបងប្អូនប្រិយជំនិតហើយថាអូយបើនិយាយពីស្រុកខ្មែរនិយាយមកម៉ាត់ដល់ស្រុកខ្មែរហ្មងសហការីបង្ហាញតិចមកបាត់មែនទេស្អីក៏មានបាត់តភូតអវ័យក៏មានធនធានធម្មជាតិវិញអត់កើតមកភ្ជាប់ជាមួយនឹងធនធានធម្មជាតិម្ដងតែប្រជាពលរដ្ឋមួយចំនួនលោកថាសរសើរប្រទេសកម្ពុជាសម្បូរដែលយើងបានសិក្សាពីទីតាំងសិក្សាពីភូមិសាស្ត្របាត់ផ្ទះតែម្ដងចុងនៅពេលដែលបាត់ផ្ទះបាត់ធនធានរ៉ែធម្មជាតិអីបាត់មកពីគៀវប្រទេសគៀវគៀវនោះធ្លាក់មកបាត់ផ្ទះហើយចា៎បាទហើយតំបន់ខ្លះគ្រាន់តែយើងជីកមកចោពីចោមកតវ៉ាវពេលខ្លះជីកតែ1ម៉ែត្រ2ម៉ែត្រទេមកព្រេងមកហ៎ព្រេងមកហ៎អញ្ចឹងដូចនៅក្នុងខាងត្បូងឃ្មុំដែលបងប្អូនឃើញផលមកនេះគឺសកម្មភាពដែលបងប្អូនហ្នឹងគាត់ជីកដងជីកដងនៅខាងត្បូងឃ្មុំយើងហ្នឹងដល់ពេលដែលគាត់ជីកបុក1ម៉ែត្រ2ម៉ែត្រ3ម៉ែត្រស្រាប់តែបាត់មកទឹកចឹងហ្មងភុលហ្មងបាទអញ្ចឹងគាត់មានការបាត់ភ័យតែម្ដងអផាត់ភូនបាទសម្រាប់គាត់មិនត្រឹមតែប៉ុណ្្នឹងទេណាបាទមានខ្លឹងព្រេងទៀតហើយបងប្អូនក៏បានយកដែកកេះទៅធ្វើតេស្តក៏មានការឆេះខ្លះអូចាប់ហើយជាកន្លែងហ្នឹងព្រេងហ្នឹងបាទអាចជាកន្លែងព្រេងដែរនេះហ่ะព្រេងអីចឹងទៅបើសិនជាក្រុមហ៊ុនផ្សេងផ្សេងក៏បានឃើញថាតំបន់ហ្នឹងសម្បូរព្រេងមិនដឹងទៅកាយខ្ទេចហ្នឹងឯងកាយខ្ទេចបាទទៅកាយខ្ទេចចាអញ្ចឹងនៅពេលដែលមាននៅបាទរូបភាពនេះបងប្អូនប្រជាពលរដ្ឋក៏ចង់ដឹងណាបាទកាលពីថ្ងៃមិញហ្នឹងបាទនៅខាងភូមិ7ឃុំបឹះ1ស្រុកព្រៃឆ្មាខេត្តត្បូងឃ្មុំដែលបាតុភូតធម្មជាតិបានបង្កអាការៈភ្ញាក់ផ្អើលបន្ទាប់ពីបងប្អូនក្នុងសហគមន៍បាទសមាគមខ្មែរឥស្លាមហ្នឹងលោកជីកដងទេបាទជូនដល់បងប្អូនប្រជាពលរដ្ឋក្រហ្នឹងសត្វតែបុកទៅមកផលទៅចឹងបងអញ្ចឹងបងប្អូនប្រជាពលរដ្ឋបាទគាត់ឃើញចឹងគាត់សប្បាយចិត្តណាស់គាត់នឹកឃើញថាអូតាមបាទប្រតិចារចាស់បុរាណនិយាយមែនតើស្រុកខ្មែរសម្បូរចាមកនិយាយទៅយើងនៅមានរ៉ែធម្មជាតិនៅមានដែរព្រេងមានអីសម្បត្តិធនធានធម្មជាតិនៅមានច្រើនក៏ថាក៏ត្រូវបានជំនឿជាតិមួយចំនួនបានផ្លាញអស់ដែរយកអស់ចង់អស់ដែរអញ្ចឹងនៅពេលដែលបងប្អូនបានឃើញនៅទិដ្ឋភាពបែបនេះឃើញមកពពុះចលពុះហើយយកភ្លើងយកអីទៅដុតគាត់ឆេងភ្លើងឆេងអញ្ចឹងក៏ជួនដំណឹងទៅខាងមន្ទីរបារែងធម្មពលថាបើសិនជាតំបន់នេះអញ្ចឹងមែនតើយើងអាចយកប្រយោជន៍អីខ្លះពីតំបន់ហ្នឹងបានណែសិតតែជាប្រយោជន៍របស់បងប្អូនប្រជាពលរដ្ឋហើយបើសិនជាណែអញ្ចឹងអត់ភូអញ្ចឹងខ្ញុំក៏ចង់ទៅមើលអ្នកផ្សេងក៏ចង់ទៅមើលអញ្ចឹងបងប្អូនអាចបានចំណូលបានដែរនេះចាមិនអញ្ចឹងខ្លាញ់វិវោស្ងាត់ដាក់ឲ្យក្រុមហ៊ុនណាឃុំទៅហាមទៅអញ្ចឹងឲ្យឃុំទៅមានរឿងពិបាកទៀតហើយអញ្ចឹងបានថាសម្បូរណាស់លោកឲ្យលោកគាត់កើតក្នុងទឹកដីខ្មែរសតានបងប្អូនប្រជាពលរដ្ឋឲ្យលោកមានសំណាងណាបើនិយាយពីទលេ4នោះសមត់វិញរាក់ស្អាតជាងគេនៅអាស៊ីប៉ុន្តែគាត់ទៅសម្រាប់បន្តិចណាហើយទលេក៏មានបងទលេសាត្រីក៏មានអង្គវត្តអូនិយាយពីសម្បូរណាបាទចាំបងប្អូនថាអេដល់ពេលសបោចាំពេកទៅធ្វើឲ្យបងប្អូននឹងមានជីវភាពធូរធារណាហើយបាទតែយ៉ាងណាក៏ដោយបាទសូមការអភិវឌ្ឍណាក៏ដោយនៅតំបន់ដែលបងប្អូនគិតថាមានជីវភាពណាបាទបាទគិតផងបាទកុំអភិវឌ្ឍតំបន់ណាប្រជាពលរដ្ឋបញ្ញុំក៏ពិបាកដែរអរគុណកញ្ញាតាសៃជាបន្តចាសម្រាប់ពុំមានជាបន្តស្វ័យត្បិតតាមមន្ត្រីជំនាញរបស់មកឃើញសាធិភាពនេះតែសំណពោឲ្យបរិវត្តបន្តនៃការប្រុងប្រយ័ត្ននេះឲ្យពលមានពីទីមជ័យដែលអាជ្ញាធរកម្មគនត្រូលបានចុះត្រួតពិនិត្យចំណីហាតាមផ្សារនៅលើមុខតំណែងនិងបន្លាយត្រីសាច់គ្រឿងកំប៉ុងផ្អកប្រហុកជាដើមដើម្បីបង្កើនការប្រុងប្រយ័ត្នបន្ថែមទៀតទោះបីជាមន្ត្រីជំនាញបានរកឃើញត្រឹមតែទឹកក្រូចកំប៉ុងហួសការបរិឆេទបន្តិចបន្តួចដែលនាំប៉ះពាល់សុខភាពអ្នកទទួលទានចាតែមន្ត្រីក៏នៅតែសំណពោដល់បងប្អូនអាជីវករក៏ដូចជាអ្នកប្រើប្រាស់តាមជីវរដ្ឋតាត់ត្រូវតែមានការប្រុងប្រយ័ត្នទៅលើសុខភាពចំណីអាហារនិងមុខម្ហូបដែលយើងទិញយកមកទទួលទានមន្ត្រីកម្មគនត្រូលសាខាខេត្តបន្ទាយមានជ័យដឹកនាំដោយលោកហុងលៀងអនុប្រធានកម្មគនត្រូលខេត្តបន្ទាយមានជ័យសហការជាមួយនឹងកម្លាំងមន្ត្រីពាណិជ្ជកម្មខេត្តអាជ្ញាធរ
bạn chốt trụ bình đất tùm nền một hộp nữ bật ngày 12 khai xe 2 chân năm 2017 nơi xa trong ca cố xin tập cùng phái trong trời sắp hoàn chả hay bạn được khơi nơi tự cổ mùi dùa tối tự cổ phân tâm dùa tối trời tự cổ trời khó cầm phong khuyên ca bạn đã chạy đọc vào mùi phong chả trời khó cầm phong của mình là khẩn ngược đáy hay tùm nền được ổn hướng chỉ tùm nền được tước tại khu ca bạn đã chạy cao mùi sắp đào và nọc chả lúc hôm liên ở đội thiên sa khai cầm công tro khai bình thì mình chơi bằng sập tha để mình cai dục chất tục đã khi mình trai cầm công tro nằm trai việc còn nên nghĩ từ lời sọc cục khi bị chụp rót để mình cai chụp rút nét ấp đồng này nằm sập sai bình dối là chỉ được có chụp rót nên sơ sản sơ tạm sa tạm sửa lá riến chỉ những ngót thu ở chụp rót mình cai dục đằng mặt tràn hai chất đánh cai chụp rút về ngày nay chúng cùng một hộp để miếng tục sạch thiệt kỳ mi từ lời mình lại trai sát cực miền tế rồi khơi tai từ rồi để cuốc cả phải chát mình tịch mình tuổi phần nọ chả và là cô là đi mình toàn bị bong sai nên đang khát ở mình chỉ mình chơi hai sna đã bong bong càng control năng bong bong càng bị đứt nè chà vậy tới bữa tiên mình chơi cứ xa xa quạt cứ quạt cho vừa nhập mình cho group bị đứt chăng chà từng không mập xa đằng co luôn là từng này bị đứt được nè ba